សាសាលារៀនខ្ញុំសាលារៀនខ្ញុំអឺជាជាសាលាកុមារមើដាក់ស្រៈអេមេមេត្រី នៅមុខថ្នាក់រៀនមានដើមឈើផ្ដល់លុបដងតងជាតិសួនផ្កានិងសួនជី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 វៈ ជីវៈចម្រុះមុនពេលចូលថ្នាក់យើងយើង ស អឺអឺតែ តែនឹងង តែងតែងបោះបោះសម្អាតនិងស្រួយផ្កាអឺរាល់រាល់ថ្ងៃ មើលមើលរកអីចេះអានណារកអី រាល់ពេល យ៉ា ខ្ញុំស្រឡាញ់ចូលចិត្តសាលារៀនខ្ញុំ នេះនេះ អឺណណអាណាសបតមួយណាស់ យ៉ា ព្រោះព្រោះអឺវាវាជាថ្នើផ្ដល់នៅចំណេះអឺអក្សរដដដអឹដនិងងដឹងដល់យើងគ្រប់គ្រប់គ្នា។